ថ្ងៃនេះយើងនឹងហ្វឹកហាត់ការបូកចំនួនត្រឹម10ដើម្បីធ្វើលំហាត់នេះបានកូនត្រូវមានសៀវភៅលំហាត់ខ្មៅដៃនិងគ្នាបក្រដាសល្បែងស្វែងរកផលបូកល្បែងនេះកូនត្រូវបង្វិលថាសរួចបំពេញចំនួនដែលបង្វិលបាននៅក្នុងប្រអប់នេះនឹងធ្វើប្រមាណវិធីបូកដើម្បីស្វែងរកផលបូកតបមកកូនត្រូវផ្ទៀងផ្ទាត់ចម្លើយជាមួយនឹងបន្ទាត់ចំនួនដូច្នេះជំហានទី1កូនត្រូវបង្វិលថាសឧទាហរណ៍កូនបង្វិលចំលេខ3អញ្ចឹងកូនត្រូវសរសេរលេខ3នៅក្នុងប្រអប់នេះរួចធ្វើប្រមាណវិធីបូកមើលកូនអញ្ចឹងយើងមាន6បូកជាមួយនឹង3ស្មើប៉ុន្មានកូនអរណាគឺស្មើនឹង9ដូច្នេះយើងសរសេរលេខ9នៅក្នុងប្រអប់នេះបន្តមកកូនត្រូវផ្ទៀងផ្ទាត់ជាមួយនឹងបន្ទាត់ចំនួនខាងលើអញ្ចឹងយើងមានលេខ6អញ្ចឹង6នៅកន្លែងណាកូនមកមើលនេះគឺ6តមកយើងបូកថែម3ទៀតអញ្ចឹង6ថែម3 1 2 3ចំលេខប្រហែលកូនគឺលេខ9អញ្ចឹងចម្លើយរបស់យើងគឺ9ដូចគ្នាបានន័យថាត្រឹមត្រូវលំហាត់ដែលនៅសល់ខាងក្រោមទាំងអស់គឺកូនត្រូវធ្វើដូចគ្នានៅក្នុងឧទាហរណ៍ដែរ